ចាត់ទស្សនិកជនជាទីមេត្រីលោកទេសរតមន្ត្រីស៊ុនចិនថុលបានប្រកាសស្វាគមន៍ចំពោះក្រុមហ៊ុនអាមេរិកឲ្យមកចូលរួមដេញថ្លៃសាងសង់ផ្លូវនៅកម្ពុជាហើយបំណងនេះត្រូវបានលោកជំរាបជូនលោកផាត្រិកមូវីឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាផងដែរលោកបញ្ជាក់ថាការស្នើបែបនេះគឺចង់បង្ហាញអាមេរិកថាកម្ពុជាមិនដែលរើអើងចំពោះក្រុមហ៊ុនអាមេរិកដែលចង់សាងសង់ផ្លូវនៅកម្ពុជាឡើយ លោកទេសរតមន្ត្រីស៊ុនចិនថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានប្រកាសស្វាគមន៍ក្រុមហ៊ុនអាមេរិកចូលរួមដេញថ្លៃសាងសង់ផ្លូវនៅក្នុងប្រទេសកម្ពុជាបំណងចង់ឃើញក្រុមហ៊ុនអាមេរិកចូលរួមដេញថ្លៃសាងសង់ផ្លូវនៅកម្ពុជានេះក៏ត្រូវបានលោកទេសរតមន្ត្រីជម្រាបជូនលោកផាត្រិកមូហ្វីឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាផងដែរក្នុងសនសុសារព័ត៌មានស្ដីពីវឌ្ឍនភាពនៃការអនុវត្ត
ដែលបានស្នើសុំអាមេរិកផ្ដល់នូវសម្ភារៈបច្ចេកទេសដើម្បីត្រួតពិនិត្យផ្លូវស្នើសុំកិច្ចសហប្រតិបត្តិការចែករំលែកបទពិសោធន៍លើការបណ្ដុះបណ្ដាជំនាញសាងសង់រវាងវិជាស្ថានដេជោសែនសាធារណៈនិងដឹកជញ្ជូនជាមួយសកលវិទ្យាល័យល្បីៗរបស់អាមេរិកលោកទេសរតមន្ត្រីក៏បានស្នើទូតអាមេរិកឲ្យណែនាំក្រុមហ៊ុនសាងសង់របស់ខ្លួនចូលរួមដេញថ្លៃសាងសង់ផ្លូវនៅកម្ពុជាផងដែរ សម្រាប់លោកទេសរតមន្ត្រីកាសណាបែបនេះគឺលោកចង់បង្ហាញអាមេរិកថារាជរដ្ឋាភិបាលកម្ពុជាមិនដែលរើសអើងចំពោះក្រុមហ៊ុនអាមេរិកមកសាងសង់ផ្លូវនៅកម្ពុជានោះឡើយតែផ្ទុយទៅវិញគឺអាមេរិកខ្លួនឯងមិនដែលបញ្ជូនក្រុមហ៊ុនមកហើយបន្ទោសកម្ពុជាថាយកតែក្រុមហ៊ុនប្រទេសនេះឬប្រទេសនោះមិនយកក្រុមហ៊ុនរបស់អាមេរិកលោកទេសរតមន្ត្រីបានគូបញ្ជាក់យ៉ាងដូចនេះថាផ្លូវជាលេខ 4 ផ្លូវជាលេខ 4នេះគឺយើងមានថវិកាទាំងអស់ប៉ុន្តែវាបែងចែកជាប្រាំកំណត់ប៉ុនលុយមានទាំងអស់គឺថវិកាមកពីធនាគារពិភពលោកជាប្រាក់កម្ចីមួយរយលានជាងហ្នឹងគឺថាដើម្បីស្ដារផ្លូវជាលេខ 4ទាំងស្រុងតែម្ដងប៉ុន្តែយើងបែងចែកកិច្ចព្រមព្រៀងនេះជាប្រាំកិច្ចព្រមព្រៀងអញ្ចឹងយើងបានមាន 4 ហើយមានសល់មួយទៀតដែលយើងកំពុងរៀបចំនីតិវិធីដេញថ្លៃ ប៉ុន្តែយើងមានថវិកាគ្រប់គ្រាន់ហើយចំពោះចំនួនរវាងខ្ញុំនិងអារ៉មប៉តិកមឺហ្វីគឺខ្ញុំមិនបានលើកអំពីការស្នើសុំថវិកាមកស្ដារផ្លូវលេខ 4នេះដោយសារយើងមានថវិកាគ្រប់គ្រាន់ហើយខ្ញុំក៏បានស្នើសុំឲ្យសហរដ្ឋអាមេរិកពិចារណាផ្ដល់នៅសម្ភារៈដើម្បីយើងយកមកត្រួតពិនិត្យគុណភាពផ្លូវនៅកម្ពុជាយើងខ្ញុំបានស្នើសុំឲ្យសហរដ្ឋអាមេរិកណែនាំ ក្រុមហ៊ុនសាងសង់គាត់ឲ្យចូលរួមដាក់ដេញថ្លៃផ្លូវជាលេខ 500 លានដុល្លារសហអាមេរិកផ្លូវលេខ 4 100 លានដុល្លារជាងសហអាមេរិកអត់មានក្រុមហ៊ុនសាងអាមេរិកណាមួយសោះមកដេញថ្លៃអត់មានចូលរួមដេញថ្លៃក៏ប៉ុន្តែចេះតែលើកឡើងថាកម្ពុជាឲ្យតែក្រុមហ៊ុនប្រទេសផ្សេងៗណាក្រុមហ៊ុនចិនក្រុមហ៊ុនកូរ៉េមកសាងសង់ផ្លូវមិនមែនទេដោយសារគ្មានក្រុមហ៊ុនសាងអាមេរិកមកដេញថ្លៃ 500 លានដុល្លារសហរដ្ឋអាមេរិកមិនតិចណាស់នៅផ្លូវជាតិលេខ4របស់យើងធនាគារពិភពលោកគម្រោងផ្លូវជាតិលេខ3លេខ7សត្វមានថវិកាទាំងអស់ក៏ប៉ុន្តែមិនដែលមានក្រុមហ៊ុនសហរដ្ឋអាមេរិកមួយចូលរួមដេញថ្លៃទេអញ្ចឹងខ្ញុំសរុបពោឲ្យអារ៉មអក្រទូតប៉តិកមឺហ្វីផ្សព្វផ្សាយអំពីគម្រោងដែលសហរដ្ឋអាមេរិកក្រុមហ៊ុនសហរដ្ឋអាចចូលដេញថ្លៃបាន ខ្ញុំក៏បានស្មួយទៀតខ្ញុំបានស្នើសុំឲ្យអារ៉មប៉តិកមឺហ្វីជួយផ្ដល់ព័ត៌មានពីការតំណាក់តំណងរវាងវិជាឋានដែលជួសែនសានការដឹកជញ្ជូនជាមួយនឹងសាលាសកលវិទ្យាល័យល្អៗសហអាមេរិកដើម្បីយើងផ្លាស់ប្ដូរកំណត់គ្នាជូននិស្សិតយើងទៅសាលាគេគេមកយើងឬគេអាចបង្រៀនដល់និស្សិតយើងនេះតាមប្រព័ន្ធអនឡាញក៏បានដែរអញ្ចឹងនេះពី 3 ចំណុចនេះ 3 ចំណុចដែលខ្ញុំបានស្នើសុំទៅអារ៉មអក្រទូត គ្រឿងចាក់ការសហការគ្នារវាងជាឋានលក្ខណៈឲ្យគេមកដេញថ្លៃចូលរួមក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធយើងផងកុំឲ្យចេះតែលើកឡើងថាយើងមិនមានក្រុមហ៊ុនសហរដ្ឋអាមេរិកឲ្យដេញថ្លៃផងគឺមានក្រុមហ៊ុននៅក្នុងអាស៊ីយើងដាក់ដេញថ្លៃបាទហ្នឹងគឺការបញ្ជូនគាត់ឲ្យច្បាស់ឲ្យគាត់ដឹង
លោកតេសរ៉តមន្ត្រីសុនចន្ទថុលបានអះអាងថាកម្ពុជាមានគម្រោងសាងសង់ផ្លូវច្រើនណាស់មានតម្លៃថ្លៃៗតែមិនដែលមានក្រុមហ៊ុនអាមេរិកណាមួយចូលរួមដេញថ្លៃសាងសង់នោះឡើយអាស្រ័យហេតុនេះហើយទើបនៅក្នុងជំនួបជាមួយលោកឯកអគ្គរដ្ឋទូតអាមេរិកលោកតេសរ៉តមន្ត្រីសុនចន្ទថុលបានស្នើឲ្យលោកឯកអគ្គរដ្ឋទូតណែនាំក្រុមហ៊ុនអាមេរិកចូលរួមដេញថ្លៃសាងសង់ផ្លូវនៅកម្ពុជា